Sum kuy kuy chau. Ong yum reh pakah mato kaj damnaka nite viti samnaka deng daul. To tiet. Lúc càng cái yếu ta nông liêm lúc chia bật hiền nềm tì so phê mũi lúc thu lọc bàn tật tuôn nơi rộ bài ca phát tol bị ông gặp hiệp rọt bà rưu có ông gặp hiệp dụ thí ông bị ca chập luôn nâng ca bình chung luôn mà nút một căn so mà phê mũi đại phát tol đại rưu tì Chúng mình đẹp bật xa lúc bật hiền Cụp មិញមានសំណួរមួយយើងបានសួរលោកហើយអំពីការផ្អែកលើចម្លើយសារភាពប៉ុន្តែនៅក្នុងសំណុំរឿងឯកសារជាច្រើនហាក់ដូចជាបានបង្ហាញនៅពាក្យមួយដែលមានការបញ្ជាក់នេះតើយើងសួរចំណុចនេះម្ដងទៀតដើម្បីឲ្យបានច្បាស់ថាតើសេចក្តីសម្រេចឲ្យចាប់ខ្លួនគឺផ្អែកទៅលើចម្លើយសារភាពនៅសំភៃមួយដែលមានការឆ្លើយដាក់ថាជាជនក្បត់តើការនេះ ពិតមែនដែរឬទេជំរាបប្រសាទលោកប្រធានការដែលចាប់ខ្លួនបញ្ជូនមកស.21វាឈលលើចម្លើយការចាប់ខ្លួនបញ្ជូនមកនោះមកស.21អាចិនត្រៃមិឈឹមឬក៏សេនាធិការគេឈលលើចម្លើយរបស់ស.21 ទី1តលតែចម្លើយច្រើនដែលគេវិភាគថាវាសំលមមហើយហើយមានការប្រំព្រៀងគ្នារវាងលេខាសេនាធិការហើយនិងលេខាកងពលអានឹងគេបញ្ជូនមកមែននេះជារឿងពិតក៏ប៉ុន្តែក្នុងនោះវាបង្កប់នៃមួយទៅហើយថាលេខាកងពលក៏គេគិតគូដល់ការដែលគេមានសិទ្ធិអំណាច ការពីតាមដានទទួលខុសត្រូវលើអង្គភាពគេលើប្រវត្តិរូបរបស់មនុស្សម្នាក់ដែរសរុបមកបើយើងនិយាយថាឈោលើឯកសាររបស់ស.21ត្រូវហើយក៏ប៉ុន្តែតលតែច្រើនចម្លើយផ្គុំគ្នាហើយតលលេខាកងពលគេសុកចិត្តនេះខ្ញុំក៏នឹងសូមបន្ថែមប៉ុណ្ណឹងឯងថាតលតែច្រើនឯកសារហើយលេខាកងពលគេសុកចិត្តសូមបញ្ចប់ សំណួរមួយទៀតពាក់ព័ន្ធនឹងការចាប់ខ្លួនដែរប៉ុន្តែមានលក្ខណៈពិសេសដែលលេចរបស់វាលោកបានឆ្លើយហើយថាបុគ្គលិកសំភៃមួយមួយចំនួនត្រូវបានចាប់ខ្លួនបញ្ជូនទៅមន្ទីរអប់រំកែប្រែប្រិសរដើម្បីកសាងខ្លួនតើពួកគេមានកំហុសយ៉ាងណាខ្លះទៅដែលជាលក្ខខណ្ឌនាំឲ្យចាប់បញ្ជូនគាត់ទៅកាន់ប្រិសរដើម្បីកសាងខ្លួន តើលោកអាចនិយាយប្រាប់អំពីបញ្ហានេះដល់អង្គសមនាការបានដែរឬទេមនុស្សដែលគណៈកម្មាធិការស.21បញ្ជូនពីមជ្ឈមណ្ឌលភ្នំពេញទៅព្រៃសខ្ញុំនៅចាំថាមានពីរករណីទី1មានសាច់ញាតិជិតដែលត្រូវស.21ចាប់ ឬក៏
ង្គភាពផ្សេងទៀតឆ្ងាយចាប់ហើយបញ្ជូនមកស21ដូច្នេះត្រូវបញ្ជូនទៅព្រៃសរឿងដែលយើងខ្ញុំនៅចាំច្បាស់គឺទី1មិនមែនដែលមកធ្វើសាក់សីនេះបងបង្កើតរបស់គាត់ឈ្មោះមិនមែនត្រូវចាប់ដូច្នេះគណៈកម្មាធិការស21ជាស្វ័យប្រវត្តិត្រូវអនុវត្តមាគ៌ា1ដែលបកកំណត់ទុកសាច់ញាតិបងប្អូនរបស់ខ្មាំងត្រូវតែទុកនៅក្នុងកន្លែងអប់រំសាថ្មីតាមដានពីនិតមើលសកម្មភាពតទៅទៀតនេះមិត្តមេនេះមួយបងប្អូនបង្កើតរបស់មិត្តមេឯងចំណែកករណីទី2ករណីដែលខ្លួនគេល្មើសវិន័យអប់រំហើយមិនបានមិនស្ដាប់អានឹងក៏គណៈកម្មាធិការស21បញ្ជូនទៅព្រៃសរដែរទៅរដ្ឋដំសាថ្មីឡើងវិញករណីនេះខ្ញុំបានរកឈ្មោះមិនទាន់ទេមិនដឹងជាណាខ្លះទេភ្លេចវិញអស់ហើយសូមបញ្ជាក់ជូនប៉ុណ្ណេះអញ្ចឹងបានដេកថាការដែលសម្រេចបញ្ជូនបុគ្គលិកស21ទៅកាន់មន្ទីរអប់រំកែប្រែព្រៃសរដើម្បីកសាងខ្លួននោះគឺមិនមានត្រូវការសម្រេចពីថ្នាក់លើទេបានន័យថាសម្រេចដោយគណៈកម្មាធិការនៃមន្ទីរស21ជាការត្រឹមត្រូវទេជំរាបប្រសាសន៍លោកប្រធានពិតជាត្រឹមត្រូវហើយបាទអរគុណចុះគ្រួសាររបស់គេរបស់អ្នកដែលត្រូវបានចាត់បញ្ជូនទៅមន្ទីរអប់រំកែប្រែព្រៃសនោះតើគ្រួសារគេខាងគណៈកម្មាធិការនឹងចាត់ការយ៉ាងម៉េចដែរបើចាំទៅប្តីប្រពន្ធក៏ត្រូវទៅតែជាមួយដែរបើមានប្រពន្ធជិះរួចទៅទៅទេមានប្រពន្ធមានកូនទៅទាំងអស់គ្នាចុះចំណែកឯអ្នកដែលមានកំហុសធ្ងន់ធ្ងរដូចជាយើងបានលោកបានឆ្លើយហើយថាមានការចាប់ខ្លួនបញ្ជូនមកចូលនៅក្នុងស21ទាំងបុគ្គលិកស21គឺគុកទួលស្លែងបច្ចុប្បន្នទាំងបុគ្គលិកធ្វើការនៅព្រៃសរចុះចំណែកឯគ្រួសារញាតិសន្តានរបស់គេដែលគេរស់នៅជាមួយនឹងអ្នកដែលត្រូវចាប់ខ្លួននោះត្រូវចាត់ការយ៉ាងម៉េចដែរជំរាបប្រសាសន៍លោកប្រធានមនុស្សដែលត្រូវចាប់ខ្លួនយកមកដាក់ឃុំឃាំងហើយធ្វើទរណកម្មសួរចម្លើយដល់ទៅថ្ងៃក្រោយកំទេចគេទុកជាខ្មាំងដូច្នេះប្រពន្ធរបស់ខ្មាំងកូនរបស់ខ្មាំងត្រូវចាត់ទុកជាខ្មាំងនេះជារឿងពិតសូមជំរាបប្រសាសន៍ប៉ុណ្ណេះយើងពិនិត្យឃើញជាទូទៅនៅការចាប់ខ្លួនបញ្ជូនមកកាន់មន្ទីរស21ត្រូវឆ្លងកាត់នៅដំណាក់កាលជាច្រើនដូចជាដំណាក់កាលនៃការឃុំឃាំងសួរចម្លើយធ្វើទរណកម្មរួចនាំយកទៅរហូតដល់ពេលស្លាប់ឬក៏រហូតដល់ពេលនាំទៅកំទេចសំណួរសួរថាតើមានករណីផ្សេងដែលឡែកពីនេះទេបានន័យថាមនុស្សដែលចាប់បញ្ជូនមកដល់ស21ហើយមិនចាំបាច់ឆ្លងកាត់ដំណាក់កាលនេះទេមកដល់ភ្លាមហើយមានការចាត់បញ្ជូនទៅកំទេចភ្លាមតែម្ដងដោយមិនឆ្លងកាត់ការសួរចម្លើយការទរណកម្មឬក៏ការឃុំឃាំងតើមានករណីដូចនេះដែរឬទេជំរាបប្រសាសន៍លោកប្រធានមានបញ្ជីដែលខ្ញុំបានរៀបការជូនលោកប្រធានមិញនោះបញ្ជីលេខ D 159 /4.10 គ្នាមកបានតែ10ថ្ងៃទេនៅសង21 10ថ្ងៃនេះគ្រាន់តែដើម្បីមិត្តហោគេរៀបចំបញ្ជី100ហើយនឹងបញ្ជូនចាញ់ទេតែអាចន្តរ័យគេសម្រេចឲ្យកំតិចមកដល់ព្រះកំតិចព្រាមឲ្យមិនស្រួលហើយកន្លងមកខ្ញុំបានរៀបការជូនហោហែមកដែលខ្ញុំនៅចាំគឺពួកបោពីចុងក្រោយនោះប្រហែលជា300នាក់អត់មានបានសួរចម្លើយទេមកដល់កំតិចពូនួនកត់នេះបញ្ជាមកអញ្ចឹងនេះជាពិតដូច្នេះវាមានអ្នកមកដល់ភ្លាមមិនសួរយកទៅកំតិចនេះករណីមកទាំងឈុតទឹកឈុតឯចំណែកករណីមកតិចទួចជាប្រចាំហ្នឹង
chuẩn ấy có dương không khơi mình sầm khăn mình miễn sao ra sầm khăn có sầm lại ao kế bên chuẩn ta cầm tịch nè chia sẻ hiệp cá để miền làng là xong phải mui ông bị bắn hạ một đó cầm tịch nè xong đi cả chuẩn phần này tam tụm nấu mình nuốt đời trời chấp luôn mình chuẩn một căn mình ti xong mà phải mui đại bạch bọn dương hai thằng cục tổ sậy nè miễn sư tài rót ngay bật men đại tí mình chỉ rót ngay bảy tí miễn rồi gì lên chân lọc cái bàn này mình đang chụp màn nhạc mấy tí anh xong chun tục ở bên chi vì chỉ nhẹ đi ca chun ông có chung cho nhưng mình chạm thì cả này cả mình chun mình nuốt trở ban chấp luôn mình chun mình đo mình tì xong mà phơi mũi đòi ông gặp hiệp sớm mai được bao kỳ đây là cả này đi cả là thị trường nơi không chừng nào mình nuốt đây ban một đo mình tì xong mà phơi mũi ta mình tì xong phơi mũi thời chặt chay không cao bậc cô là tuôn một lần chặt mình chôn từ không ở kia rồi mình tục không khèn giang đôi mà đánh đá chúng mình đi bước sang lục bát thiên, mình nói đặt mao bị cấy, kì mao trôi từ sau mao phơi muối tam phơi lịch bảy học, từ đó là miếng cả lạnh muối, chỉ cần lạnh xong là tự để nơi không panty, khi ông ban cù chun lục, cha cầm sớm kén nó cứ xong đã sọ e nó lạnh tự để lần này. Tam khmer mình gì nơi bên từ tàu tàu khnien nó kia sasani mình chịu sumbok khmum từ tuột tận nong từ tuột tận nong thầm đá tai miền mình hôi nằng nong bây giờ bây chậm rồi có mình bèn bận chia sẻ mình hôi có bận ai miền mình hôi nằng trút miền đất đai nơi bên mỏ đòn này mưa sập mưa cướp tiếng chúa tiếng ấy mạo sập cướp bán kịp bận chun tới ở hàng khnông kia từ tua hàng mặt bên thu thọt ấy muốn mình đăng chỗ đó sân sầm thọt còn mình đăng đi cho mình chụp thì các bạn cần lấy từ tua tầm bốn cứ trong đấy chúng ta sẽ so e năng ai nó xung bình chọc chun bản năng cho công lăng này cả từ tu khnề nắng từ tu trầm nắng ta công lăng bắt to bị chấm nói e cứ tam phơi lệch bài đề học sập nứng châu tự đo cái lại từ khnông nhà mình thì không khèn nứng công lăng khăng nát đấy đây chứ nè ca thông ca nòm mà nuốt nước vô từ khăng khnông chim đẹp sa lục bạch hiến công lăng đền nòm bị e tự đo chung từ khăng khnông cứ bụa con bị xe sông bình chạ công lăng vô thi để miền sa mạc ta cách khăng căn nào bút hàng anh ra cùng nâng miền pi hết tì mũi con bị sẹ tì pí con cà pìa mình tì không khang nâng cầm ỏi nẹt tu rót ruồi rồi cho nên pi bập hết nâng khó khăn nè được sờ đập máu nẹt để bình chun bị e tới đó cốt tới đó cần lại cho chúa cứ bu con bị sẹ xong bây giờ chun bận này bây bây chun cho tới đó phim nâng ta bắt bắt cá vừa giang đây mình đây môn kỳ hay nông đập đói môn nâng bắt chun bày chay tới đã không khang được nông bắt tục không khang rúm rồi co không khang đại lại nữa ta miền nên tệ vị thí rồi co đặc biệt thua giang mai thế trong pin đây châu tới đó mình tì hay nông môn nâng bắt chun tới mình nông nông tranh tới bắt tục không khang chúng đi bước sang lục bát thiên cần lại nick không mình là ắt tế mình đăng chỉ vô tới đó cần lại không khang san sâm trong một thọt cõi rồi cả thọt môn châu được chưa này nhẹ để cho bác luật chứng kỹ cứ nhẹ cần chi mà đó kinh người ca chun ông trong đường để hái cần mình thi suốt thi nương hay mình hối có ai cho bác đai được chưa này kinh cho bác chứng kinh nhom
ដូច្នេះខ្ញុំសូមជម្រាបបញ្ជាក់ប៉ុណ្ណឹងដល់ទៅកិច្ចប្រតិបត្តិការល្អិតខ្ញុំមិនច្បាស់ជាក់ស្ដែងទេសូមជម្រាបប្រសាទឲ្យត្រង់បាទនិយាយយើងផ្ទៀងផ្ទាត់ចំណុចនេះដោយសារហេតុផលនៃបទរូបថតនៃជនក្នុងគ្រោះទាំងឡាយដែលបានបន្សល់ទុកនៅក្នុងគុកទួលស្លែងបច្ចុប្បន្នហ្នឹងគឺមានទី 1 គឺមានពាក់ផ្លាកលេខផ្សេងផ្សេង ហើយនៅក្នុងនីតិវិធីដែលយើងសួរនេះគឺក្នុងគោលបំណងបញ្ជាក់លើនីតិវិធីនៃការចូលមកដល់នៃដំណើរការហើយអរគុណដែលលោកបានឆ្លើយជូនដល់អង្គសម្ដេចនាការដូចនេះ នៅពេលចូលខ្លួនមកដល់មន្ទីរស-21តើពួកគេអ្នកដែលត្រូវចាប់ខ្លួនបញ្ជូនមកដល់ទាំងនោះគេស្លៀកពាក់សម្លៀកបំពាក់ធម្មតាដែរឬទេឬក៏ត្រូវស្រាតសម្លៀកបំពាក់ខ្លះចេញដូចជាស្រាតខោវែងឬក៏ដោះអាវចេញទុកតែជាខោខ្លីឬខោតំណប់ជាដើមដែលហេតុថានៅក្នុងកំណត់ហេតុនឹងរូបភាពនៅមន្ទីរស-21គឺមានកំណោសម្លៀកបំពាក់ជាច្រើនដែល មានបញ្ហាត្រូវផ្ទៀងផ្ទាត់អំពីព្រឹត្តិការនេះសូមជម្រាបប្រសាទលោកប្រធានថ្វីបើបញ្ហានេះខ្ញុំបញ្ជាក់ស្ដែងក៏ប៉ុន្តែខ្ញុំទទួលស្គាល់ថាលទ្ធភាពស្ទើរតែពិតទាំងស្រុងថាមកដល់គេដកខោអាវវែងៗក្រៅៗចេញអំពីអ្នកទោះប្រុស នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះអំពីការឃុំឃាំងវិញឬក៏យើងប្រើពាក្យនៅក្នុងឯកសារជាច្រើនគេប្រើពាក្យថាដាក់គុក លោកកាន់គេយឺតែលោកអាចនិយាយប្រាប់ដល់អង្គសំណាកការបានទេអំពីទិដ្ឋភាពទូទៅនៃការឃុំឃាំងមនុស្សនៅក្នុងមន្ទីរស-21ដូចជាស្ថានភាពទីកន្លែងដូចជាអាគារបន្ទប់ឃុំឃាំងការដាក់ខ្នោះឬក៏ដាក់ច្រវាក់ឬក៏ឧបករណ៍ផ្សេងៗទៀតជាដើមប្រសិនបើមាន សូមអរគុណលោកប្រធានហើយសូមជម្រាបប្រសាសន៍លោកប្រធានបញ្ជាក់ថាគុករបស់មន្ទីរស-21មិនមែនជាគុកដោយគុករបស់ប្រទេសនីតិរដ្ឋផ្សេងទេសូម្បីតែគុកនៅកម្ពុជាដែលខ្ញុំទៅជាប់គុកធំភ្នំពេញនេះគេមានក្រម12សម្រាប់ការពារសិទ្ធិអ្នកទោសនយោបាយ ឯចំណែកគុករបស់មន្ទីរស-21ខ្ញុំយល់ស្របតាមសម្ដីដែលប្រសេននៅក្នុងសភើបត់ដេវីតឈិនឡឺគាត់ហៅអានឹងថាកន្លែងទុកមនុស្សមុននឹងយកទៅប្រហារជីវិតដូច្នេះគេទុកគ្រាន់តែសម្រាប់សួរឲ្យអាគីទៅប្រហារដូច្នេះអត់មានស្អីការពារសិទ្ធិគេទេ ទុកលំបាកវេទនាទាំងប្រមាណវា5 10 30យ៉ាងសម្ដីដែលប្រើក៏ដូចជាសម្ដីជាមួយខ្មាំងដែលមានតម្លៃស្មើនឹងសម្ដីសត្វការហូបចុកការថែទាំសុខភាពអីទាំងអស់វាទៅទាំងព្រមមានន័យថាយើងខ្ញុំទុកគេចំនួនស្លាប់រួចទៅហើយឆ្លងពេលសម្រាប់តែយកទៅសម្រាប់បំណងនេះខ្ញុំសូមបញ្ជាក់អំពីអកក្រិតកម្មដែលមាននៅស-21ដោយឡែក ហើយក៏ជឿជាក់តាប្រហែលជាទូទាំងប្រទេសផងដែរនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះសូមចប់អរគុណព្រះសូមសួរទៅខាង សាប្រញ្ញាតាជំនួយការរបស់លោកអាចបញ្ចាំងនៅខ្សែវីដេអូ
V 00 17 26 21 We're endeavouring to do that now, Your Honour. Your Honour, if we could have the ERN number again, and also just a brief description as to what the video is and whether it in fact needs sound or not. We can't produce sound from our location, but we can obviously produce the visual. DVD ដែលរៀបចំឡើងដោយថាប្រញ្ញាលេខ1ដែលអធិប្បាយអំពីឧបករណ៍ធ្វើទរណកម្មនិងរូបភាពផ្សេងៗនៅក្នុងនោះគឺមាន V 00 17 26 21 ឯកសារនេះយើងបានបញ្ចាំងម្ដងហើយនៅការពីដំណើរការនៃការបង្កើតមន្ទីរស-21ដោយសារឯកសារនេះយើងចង់យកតែរូបភាពដែលមានការពាក់ព័ន្ធជាមួយនឹង បន្ទប់ឃុំឃាំងកន្លែងទទួលមនុស្សហើយនិងបន្ទប់ឃុំឃាំងតែប៉ុណ្ណោះ Thank you, Your Honours. We have the video on our screen, so I'd ask that the computers be switched to the prosecution desk. ដែលខាងសត្វទោះភ្ជាប់នៅប្រព័ន្ធរូបភាពមកកុំព្យូទ័ររបស់ខាងសហប្រញ្ញា មិនមានឯកសារនេះទេឯកសារចាំងពីអគារនិងបន្ទប់ឃុំឃាំង Thank you, Your Honour. Apparently that clip comes from the same video as the Vietnamese prisoners. So I think it will take a little bit of time to find it, to find the appropriate part. So I'm just wondering whether we could move on and then we would call it up once we found it. បាត់បើរកមិនឃើញទេគឺសូមជួយរកសិនទៅដើម្បីនេះហើយអង្គរិះបន្តនៅសំណួរពាក់ព័ន្ធជាមួយនឹងអង្គហេតុនៃការឃុំឃាំងនេះបន្តទៀត
ជាទូទៅការឃុំឃាំងមនុស្សប្រព្រឹត្តទៅចាប់តាំងពីពេលចាប់បញ្ចូលមកដល់មន្ទីរស-21រហូតដល់ពេលស្លាប់ឬក៏ដល់ពេលនាំចេញយកទៅកំទេចដោយមិនដែលបានដោះលែងសោះតើពិតដែរឬទេជំនឿប្រសាទលោកប្រធានពិត Thank you, Your Honours. I believe we found the clip. Now, if you'd like to play it. ដែលសូត្រសូមផ្ដាច់ប្រព័ន្ធឲ្យមកប្រកបដោយភាពវិញរូបភាពទាំងនេះនឹងអាចមានការពាក់ព័ន្ធនឹងសំណួរមួយចំនួនដែលយើងនឹងសួរបញ្ជាក់នៅពេលបន្តបន្តនេះ ជាទូទៅតើការឃុំឃាំងមនុស្សត្រូវតែដាក់នៅក្នុងបន្ទប់ឃុំឃាំងតូចឬក៏បន្ទប់ឃុំឃាំងរួមដោយចាក់សោទ្វារពីក្រៅមួយជាន់ទៀតនិងសុទ្ធតែត្រូវដាក់ខ្នោះជើងទាំងសងខាងជាអចិន្ត្រៃយ៍ចំពោះបរិសុទ្ធលើកលែងតែមនុស្សមួយចំនួនដែលរស់រានមានជីវិតទុកឲ្យរស់រានមានជីវិតប៉ុន្មានអ្នកដោយសារមូលហេតុវិជ្ជាពេលកំទេចដោយសារត្រូវការប្រើប្រាស់ពួកគេពិតមែនដែរឬទេ ឬក៏មានតែនៅពេលនាំយកទៅសួរចម្លើយតែប៉ុណ្ណោះ ជំរាបប្រសាសន៍លោកប្រធាន ការឃុំឃាំងនៅក្នុងមន្ទីរស-21 ដាក់ខ្នោះជើងទាំងពីរ ឬក៏ដាក់ខ្នោះជើងតែមួយ ខ្ញុំផ្ទាល់ខ្លួន ខ្ញុំមិនច្បាស់ទេ ក៏ប៉ុន្តែពិតជាដាក់ខ្នោះជើង 24 ម៉ោងលើ 24 ម៉ោង ជាប់ជាប្រចាំ លើកលែងតែពេលយកទៅសួរចម្លើយនៅពេលបណ្ដើប៉ុណ្ណឹងឯងទៅដល់កន្លែងសួរចម្លើយដាក់ខ្នោះជើងមកសារទៀតនឹងតុកនឹងកៅអ៊ីសួរចម្លើយនឹងនេះជារឿងពិតខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះ ចុះនៅពេលដែលជនក្នុងគ្រោះឬក៏ជនចុះក្នុងឃុំឃាំងមានជំងឺតើត្រូវធ្វើដូចម្តេចតើមានការដោះលែងដើម្បីទទួលការព្យាបាលដែរឬទេ បើតាមខ្ញុំចាំ
ការព្យាបាលធ្វើឡើងគ្រាន់តែសម្រាប់ពន្យាពេលដើម្បីសួរចម្លើយតែប៉ុណ្ណោះឯងនេះវត្ថុបំណងជាគោលការណ៍នៃការឃុំឃាំងនៅពេលនោះគឺអញ្ចឹងនេះសូមជម្រាបដោយស្មោះអញ្ចឹងបានន័យថាលក្ខខណ្ឌនៃការដាក់ខ្នោះ24ម៉ោងលើ24ម៉ោងនៅតដែលការព្យាបាលបានន័យថាទៅព្យាបាលផ្ទាល់ដល់ទីកន្លែងដែលគាត់កំពុងតែជាប់ខ្នោះនឹងតែម្ដងក្នុងករណីគាត់ឈឺឬគាត់មានរបួសនោះអញ្ចឹងមែនទេជំនឿប្រសាលោកប្រធានរឿងនេះខ្ញុំអត់ប្រកែកទេទោះបានឃើញឬមិនបានឃើញវាពិតជាអកតកម្មនឹងវាធ្ងន់ដល់ប៉ុណ្ណឹងពិតជាប្រកាសខ្ញុំទទួលអត់ប្រកែកចុះនៅពេលត្រូវហូបអាហារឬក៏ត្រូវបន្ទោបង់ជាដើមតើស្ថានភាពជាប់ខ្នោះដដែលនឹងគឺនៅតែស្ថិតក្នុងស្ថានភាពក៏ដោយដែលលោកបាននិយាយថា24ម៉ោងលើ24ម៉ោងដូច្នេះមែនទេជំរាបប្រសាលោកប្រធានបញ្ហានេះក៏ពិតជាអញ្ចឹងអកតកម្មនឹងវាអញ្ចឹងវាច្បាស់អញ្ចឹងជាទូទៅអ្នកជាប់គុំឃាំងនៅក្នុងស្ថានភាពដូចខាងលើនេះប្រសិនបើពួកគេស្រេកទឹកគេត្រូវការទឹកផឹកតើគេត្រូវធ្វើដូចម្ដេចបើតាមការវិភាគហាក់ខ្ញុំយល់ទេខ្ញុំអត់បានទៅមើលឃើញទេគឺស្រែកទាឲ្យអ្នកយាមនៅប្រចាំនឹងបន្ទប់នោះគេយកទឹកទៅឲ្យជាទូទៅអ្នកជាប់ឃុំឃាំងក្នុងស្ថានភាពដូចដែលលោកបាននិយាយថាត្រូវជាប់ខ្នោះជើង24ម៉ោងលើ24ម៉ោងតើពួកគេដែលបានងូតទឹកដែរឬទេហើយបើគេងូតទឹកតើរបៀបងូតទឹកហ្នឹងប្រព្រឹត្តទៅយ៉ាងដូចម្ដេចដែរជំរាបប្រសាលោកប្រធានខ្ញុំអត់បានទៅឃើញបញ្ហាហ្នឹងទេក៏ប៉ុន្តែនៅក្នុងពេលតទល់ពីសម័យចំនួនមកពីងាល់ពីខែកុម្ភៈ2008ធ្វើឲ្យខ្ញុំដឹងរឿងនេះច្បាស់មែនទែនគឺអត់មានអណាដោះខ្នោះជាងឲ្យទៅមុជទឹកទេកងការពារបាញ់តយោពីក្រៅទៅជាការលាងបន្ទប់ផងហើយឲ្យអ្នកទោះមានទឹកសើមនឹងខ្លួនតិចផងគ្មានដូចបើតាមគំយល់ដូចអត់មានពេលដោះកែលដោះអីផងទេដូច្នេះវាជារូបភាពវាជារូបភាពអក្រិតមួយដែលយើងខ្ញុំអត់ប្រកែកទេទទួលរឿងនេះបិទអញ្ចឹងបានន័យថានៅពេលពួកគេងូតទឹកដោយការបាញ់បញ្ចូលទឹកដោយតយោចុះសម្លៀកបំពាក់របស់គេមានការផ្លាស់ប្ដូរដែរឬទេបើមានការផ្លាស់ប្ដូរយ៉ាងដូចម្ដេចដែរជំរាបប្រសាលោកប្រធានរឿងនេះខ្ញុំជំរាបដោយចូលលើការវិភាគនៅសន្និដ្ឋានទេប្រហែលជាគ្នានៅខោខ្លីទាំងសើមទាំងស្ងួតស្ងើសើមក៏នៅខ្លួនស្ងួតក៏នៅខ្លួនហ្នឹងហើយប្រហែលជាអញ្ចឹងនេះខ្ញុំសូមវិភាគអត់បានឃើញទេតែសូមវិភាគជូនអញ្ចឹងអត់មានអ្នកណាយកចិត្តទុកដាក់អំពីសុខភាពភាពអីបោះអ្នកទោះទេសូមជួយរៀបការជូនប៉ុណ្ណេះយើងអាចនិយាយបានទេថាបើមានលក្ខខណ្ឌដូចនេះមែននឹងបានន័យថាគោលបំណងនៃការបាញ់ទឹកបញ្ចូលទៅក្នុងបន្ទប់ដើម្បីសម្អាតបន្ទប់ជាជាងសម្អាតខ្លួនប្រាណអ្នកជាប់ឃុំឃាំងជាការពិតដែរទេបើស្ថានភាពដូចលោកបាននិយាយយ៉ាងនេះសេចក្តីសន្និដ្ឋានបែបនេះពិតសូមបញ្ជាក់ថាពិតបាទអរគុណចុះការដាក់ខ្នោះយ៉ាងដូចម្ដេចចំពោះអ្នកដែលជាប់ឃុំឃាំងក្នុងបន្ទប់ឃុំឃាំងរួមហើយការដាក់ខ្នោះធ្វើឡើងអំពីដែកឬចង្វាក់
chia snuo mui snuo snuo mien chumnuo manus chran nea rue ko dak khnao chueng rue ko dak khnao chivak dai lai dai lai pi khnie nih yeung nigei ampi bontop khum khang ruom san sthanapheap ne tetthapheap nei ka dak khnao no yang maing chamreap prasah lok prathean sthanapheap nei ka dak khnao no knong bontop khum khang ruom ne đã khăn nói chỉ chẳng cặn to cái này bị mũi từ mũi đầy từng tâm cái này chặn thì này đã khăn nói chừng khăn nói chừng miền tây mũi bập bênh thế cứ khăn nói chừng thường bị đấy đứa con miền cả đã chỉ bập bênh trở vặt đã chừng chọp chọp cái này đấy riêng trở vặt khi mình sẽ bắt thì bận đã bận tam chấm đôi khi mình prà mình đang chẳng mấy tới xong tôi học xong mình hiện xong này thả đấy bạn này không chưa mặc chương tràn chiêng tam sự thật được hiệp đại lục bàn bằng hai khăn lửa đi chia tụ tử tớ bộ kỳ trời của tụ bằng dạng đội mà đại tứ bờ kỳ chụp nó mà phải buồn màu lửa mà phải buồn màu luôn tớ miền cả đỏ lên là mày ở cột tụ bằng thế rồi có cột tụ bằng là tiên cần lấy đây cột trời chụp nó luôn chúng mình được sang lục bát thiên ca bản tổ bóng cứ nâng cả lành để có sumara để có ruột nữa bà càng là bản tổ bóng liền mõ và hai chiếc prà thùng crop âm say ấy bản tổ bóng tận nôm cứ thật prà bất đồng tội nấy cứ khâm sùng chúng mình được bệnh đi nhưng cất mở thả chia tu tới nè chọn không khang không than được hiệp đôi đài lục bàn để gì được chưa này person bao nửa bên miền mà nông na slam nơi khăn ông trần nào lục bao biển trong cạn mình cứ mùi xài đài miền chọn mà nông trần đi slam ta có một lực so mà phải mũi chặt chay dạng đôi mà đỉnh vì sao miền cả mà nông slam nửa bên dụng đài nơi chọn nóc nông snu gì mùi khăn gì ta chặt cài dạng đôi mà đánh đấy chúng mình được sang lục bát thiên nói khi mình bàn chậm từng kẹt sợi lưỡi bánh hàn đi hay còn mình đại bàn đánh su cái em bị bánh hàn đi thì mình dục kết tục đặng ní mà bị dục mình dục kết tục đặng tôi cùng họ này ca mình dục kết tục đặng ní bị chỗ cất ra cam mùi thở hơi có phần tái bởi tam cộng không son này than càng là bữa sập bể giúp nó không chẳng cả nè thì ăn thử ấy thì tôi là bực lang phứ mà mang cái thử phứ chậm bằng bình bình lưới mang cái thử cái đó nè xong bình chạy chung bằng này chỗ này cho không nơi không mình tụt tội ta bộ kỳ miền đài bàn ngủ tật đài để tí và bàn ngủ tật bộ kỳ ngủ tật là dạng đôi mà đánh đá cứ dây bật tục tội cứ mùi mà nẹ đài dường khởi nhúc cứ nhà miền bật tục thông đang bật tục tội bật tục không khang rúm đang bật tục tội ta miền cả ngủ tật đài để tí rồi có dạng mạch khi nhóm dông chỉ mới tiếp lục bật thiên thạc khi nhóm ọt bàn tới chọc chạy sát đánh thế có phần đã bởi tam ca vị phía xuống xuống ăn ngủ tật đi, rồi có mà chân mà khai ngủ mà đòn là nó mệt. Bạn học vấn. Khăn ông sát thân là phép nhẹ chọp khung khen đại trời bàn đạn khăn lọ.
chương mùi rồi có chương tiếng quý được chứ này. Ta bộ kê ai cao cho bàn đại rưu tế. Cao cho bàn, không khẳng nặng để con cả phía để kênh dìm nóng gã này nhạt. Đó là xong cái sân, bấm xong cái chỗ bàn đi. Xong chương việc bình chạy bàn này, xong bình chọc. Khnong am long pe nei ka chop khom khang chun chop khom khang tu teu maing lok ban nige hai 24 maung leung 24 maung pantae yeung chang bacheak tha ta mien kul ka rue ko mien ka banchenh puok kwat oy mok krau dambei lom thoe lom hat pran rue ko tamdal neu ponlue thngai dai ri ti ba tam khom yol khom chue tha ot ot mien tol sa leuk leing tae puok neak dai chenh mao thoe ka ngie bamrae pontanie kia nang để bàn chính cái bên ọt bận tục cùng khang sợi từ bàn đặt để lấy pi bờ rồi ta bật mền đại tí ta sợi từ bàn kia đặt nó rồi coi chở vạc đôi bờ rồi đại tí cột miền ngụt tức rồi coi miền cá phạc đồ thầm liệu bằng vẹt đại tí rừng này gạo để trong nơi thuê chỉ bật thiên sòm phải mỗi khi mặt bàn đất đó kết cù thì bên là tam ai cả xa đến nơi sau hay nơi sông đây khác nơi biển chòng chòi khi nơi chừng ấy trong chưa thắt sấy đặt được lại bị bỏ rồi sấy mình tới bàn chọc nó thì hai tới bàn chân thuê càng nhập hòn biển khác đi khâm sông chim kẹp bằng này ta quạt miền ca phạp đồ tầm liệm vẽ đấy bạn ấy tha tầm liệm bạn bảo quạt từ tục là tập hiệp ở quạt miền ca phạp đồ đại đệ tí rồi còn miền tầm liệm tại mùi sầm rầm đôi bờ rọ đại bạn ấy tha bờ rọ miền tại khâu lấy liệm đọt khâu về chết bạn ấy sợi cứ dương ở thời gian gì bạn tại miền miền mùi bầm la bạn ấy tha miền tại mùi sầm rầm tầm liệm vẽ nắng chơi riêng là hồ tới rồi còn miền tầm liệm vẽ từ phạp đồ bàn đài kim liệt sang lục bát thiên bằng hà nội không được gì tam bị phía bằng sân lịch than điện tử hai tam sân lịch than tại hai miền xung nghĩa bồng biển pi bằng lạt ai pháp lô pháp lô nghĩa bàn pro cô ca đi chúng được bà sát đời trăng trong ắt màn kết cú đi bờ cả kết cú đó sẽ trái phết đi đó có mặt bệnh đi vì chỉ riêng bằng mất hồ đi cái miền bị sao bất kỳ ni khâm sông bình dạp bằng này, sông bình chọc. Nơi khả nông âm long pêl này ca chuộp khung khen, nơi tì nụ. Chôn cọp khung khen tầng ọ, tờ thật khrom ca diêm cam chẳng tăng tên. Bị chung mâm cúc đại miên ở vụt bây giờ bà chăm. Chung mâm cúc tiền phần này kháng khăn nông lại kháng kháng này bình tí. Từ tù là ca này nó tạm dàng tăng răng vì đồng bây tục sát màn ôi chun chọp chào màn ôi chun chọp khung tiền nô rụt kịch luôn bàn. Chia ca bất tế nơi bà nhà này. Chúng ta bà xa, lúc bà thiên, ní chia ca bất. Nè diêm khang cầu cứ sầm đầu lơ con bị xe chẳng bền thế hay nè diêm khang nóng cứ sầm đầu lơ lục bàn dây thà chỉ còn cà pì được chưa bền thế kiếm được bao nhiêu lục bát thiên nè diêm nè khang cầu bứt chỉ còn bị xe mền hay diêm nè khang nóng cứ sầm đầu bù còn cà pì mền chấp tăng pi đại bằng cả mình tì xóm phơi muối ta nè để chấp luôn mình chun từ mình nông mình tì xóm phơi muối hơi không kháng ta miền là tập hiệp na ai rốt kịch luôn ruồi tranh pi tì nông bàn đại rứt tí chim đẹp sang lục bát thiên còn này rốt ruồi
មានតែម្ដងគាត់ទៅដល់អង្គភាពម្ចាស់អង្គភាពគេចាប់បញ្ជូនមកសំភី1វិញគឺអង្គភាពពួក107នេះម្ដងក្រៅពីនោះមានរឿងឆក់កំភ្លើងបានម្ដងហើយនឹងលួចយកកំភ្លើងបានម្ដងបាញ់កងការពារទាំងអស់3ដងបាតុភិបដែលឆ្លោះឆ្លួយការឆ្លោះឆ្លួយមាន3ដងសូមបញ្ជាក់ជូនប៉ុណ្ណឹងសូមចប់តាមស្ថានភាពដែលលោកបាននិយាយកន្លងមកនេះបង្ហាញឲ្យឃើញថាជនជាប់ឃុំទាំងឡាយភាគច្រើនសុទ្ធតែត្រូវបានដេកផ្ទាល់នឹងឥតគ្មានកន្ទេលគ្មានមុងខ្មុងគ្មានខ្នើយនឹងពេលបាញ់ទឹកចូលម្ដងត្រូវដេកលើឥតទៅទឹកជាមួយនឹងខោខ្លីទៅទឹកជោកដូច្នេះមែនទេនេះចំពោះបរោះជំរាបប្រសាលោកប្រធានរឿងនឹងខ្ញុំសូមសន្និដ្ឋានពិតអញ្ចឹង 100% ចុះការឃុំឃាំងមនុស្សសំខាន់សំខាន់មួយចំនួនដូចជាកុយធួនវុនវេតកងចាបជាដើមតើបុគ្គលិកស21អនុវត្តដូចគ្នានឹងករណីមនុស្សភាគច្រើនដែរឬទេឬក៏មានការរបបផ្ដាល់នៅគូរបបផ្សេងផ្សេងដែលមានលក្ខណៈប្រសើរជាងករណីមនុស្សទូទៅដែលជាប់ឃុំនៅទីនោះជំរាបប្រសាសន៍លោកប្រធានចំពោះមនុស្សដែលស្ថិតនៅក្នុងគុកពិសេសនោះមានការផ្ដល់នៅលក្ខណៈសម្បត្តិឲ្យការរស់នៅស្រួលប្រសើរជាងផ្ទាល់ខ្លួនខ្ញុំបានចូលទៅសួរចម្លើយកុយធួនខ្ញុំឃើញផ្ទាល់នឹងភ្នែករូបថតដែលនៅសល់នេះបញ្ចាំងឲ្យឃើញកុយធួនជាប់ខ្នោះជើងជាប់ទៅនឹងក្រេផ្ដៅមួយដែលគាត់សម្រាននៅក្នុងនេះពិតហើយផ្ទះក៏ខ្ញុំនៅចាំដែរទៅឥឡូវដូច្នេះស្របមកអ្នកទោសពិសេសមានលក្ខណៈរស់នៅស្រួលសមរម្យហើយការនិយាយស្ដីក៏អ្នកសួរគេគិតគូរច្រើនដែរគេមិនណែងអាមឹងដាច់សាច់ទៅទឹងទៅទេដូច្នេះមានការផ្លាយហើយបើឈឺថ្កាន់អីក៏គេដោះស្រាយសំរុំឧទាហរណ៍ដូចសួរសុផានកាលដែលទៅជាប់នឹងអ្នកយាមប្រហែសសួរសុផានទៅរើសយកវិសមួយលេបដល់ក្រោយមកសំ21ដឹងថាអូលេបវិសខ្ញុំបញ្ជាឲ្យគេទៅតាក់តងនឹងពេទ្យ98ដែលជាពេទ្យសេនាធិការហ្នឹងទៅអញ្ជើញពេទ្យវះកាត់ឲ្យមកវះកាត់យោវិសនឹងសិនព្យាបាលជាឲ្យបានសួរតទៅទៀតដូច្នេះលក្ខណៈសម្បត្តិទាំងអស់ដើម្បីបម្រើការសួរចម្លើយឲ្យបានផលសរុបវិញប៉ុណ្ណឹងទោះបីអនុគ្រោះទោះបីមិនអនុគ្រោះធ្វើម៉េចបម្រើការសួរចម្លើយឲ្យបានផលនេះវាជារូបភាពមួយដែលនិយាយទៅវានៅត្រដាតអែលទេឬគឺរឿងអុកក្រិតកម្មដែលយើងពិបាកនឹងដែលយើងពិបាកនឹងជឿសតិអារម្មណ៍មនុស្សចំនួននេះពិបាកនឹងជឿនេះខ្ញុំសូមជំរាបបញ្ជាក់ដោយប៉ុណ្ណេះសូមចប់លោកដែលពិនិត្យឃើញនៅទិដ្ឋភាពនៃខ្លួនប្រាណអ្នកជាប់ទោសអ្នកជាប់ឃុំឃាំងនៅក្នុងគុកនៃទួលស្លែងបច្ចុប្បន្នដែលយើងហៅក្នុងមន្ទីរស21នៅសម័យនោះដែលឬទេអំពីស្បែកសបកស្បែករបស់គាត់ហ្នឹងតើមានស្ថានភាពយ៉ាងម៉េចទៅដោយសារការបញ្ជាក់នេះពីព្រោះលោកបានឆ្លើយឲ្យមិញថាការគ្រប់គង់នៅដូចជាកន្ទេលមុងខ្នើយគឺគ្មានទីទោះបីតែការបាញ់ទឹកដើម្បីសម្អាតបន្ទប់ហ្នឹងហើយជាការសម្អាតខ្លួនប្រាណរបស់អ្នកអាចឃុំឃាំងផងនោះគឺដេកទាំងទៅទឹកទាំងឥតទៅទឹកទាំងខោទៅទឹករហូតដល់ស្ងួតដែលឯងវិញរហូតដល់មានការបាញ់លាងបន្ទប់ទឹកនិងក៏ដូចជាការឲ្យអ្នកទាំងនោះបានងូតទឹកម្ដងទៀតនេះបញ្ជាក់ថា
បញ្ហាស្ថានភាពនៃខ្លួនប្រានរបស់គាត់គឺយើងគិតទៅប្រកាសជាមានការទទួលរងនៅការមុខខំយ៉ាងច្រើនហើយហើយជាអចិន្ត្រៃយ៍ទៀតពីព្រោះទីនេះទីក្រុងភ្នំពេញហើយសម័យនោះគឺកាន់តែច្បាស់ទៀតដោយសារព្រៃសុបទ្រុបយ៉ាងច្រើនតើលោកគេសង្កេតឃើញទេការមានស្ថានភាពនៃការមុខខំលើស្បែករបស់ជនទាំងនោះធ្ងន់ធ្ងរទេឬក៏សុះសាច់ទេបើតាមលោកសង្កេតជំរាបប្រសាលោកប្រធានខ្ញុំសូមសារភាពឲ្យត្រង់យកអ្នកដែលទៅជប់ខុំខាំងនោះខ្ញុំអត់ដែលបានទៅជិតស្និទ្ធទេលើកលែងតែមនុស្សប្រមាណអ្នកគាត់ដែលខ្ញុំបានទៅជិតស្និទ្ធទី1បងតូចភឿនក្រោយដែលគេសួរចម្លើយហើយស្នាមដែលគេវាយគេគុតគាត់ជាស្លាហើយខ្ញុំជួបទី2ដុកទ័ររត់គុតស្នាមដែលគេវាយស្រួលហើយគេនេះហើយបងខ្ញុំទៅជួបគាត់ទី3ចៅសេងចៅសេងក៏រស់នៅបានយូរជាងគេក៏ទៅធ្វើការនៅការិយាល័យខ្ញុំយកទៅទុកចោលនៅជាមួយបងមកម្នៃនោះឲ្យគេនិយាយគ្នាលេងទៅឯចំណែកកុយធួនខ្ញុំជួបហោហែនៅពេលដែលខ្ញុំសួរដូច្នេះកុយធួនខ្ញុំជួបមុនសួរមុនពេលសួរពេលដល់កុយធួនមិនមានទេរនកម្មអញ្ចឹងប៉ុន្តែគ្មានមុខទេគ្មានមុខទេដូច្នេះមុខនៅពេលនោះនៅស21ខ្ញុំជម្រាបដោយស្មោះត្រង់ខ្ញុំមិនតថ្លៃអីជាមួយនឹងសភាពការដែលលោកប្រធានមានប្រសាអំបញ្ញមិញទេផ្ទាល់ខ្លួនខ្ញុំក៏ខ្ញុំមិនដាល់បានដេកដាក់មុខដែរក៏ប៉ុន្តែមុខនៅស្រុកភ្នំពេញចំណុចនោះវាមិននាំមេរោគគ្រុនចាញ់អីទេក៏ប៉ុន្តែផ្ទាល់ខ្លួនខ្ញុំវាចាញ់មុខខំភ្លាមហាមស្ទល់តលីអូបរិងកាឡាលៀបដូច្នេះដោយសារខ្ញុំមិនបានទៅជប់ចិត្តស្និទ្ធជាមួយនឹងអ្នកទាំងអស់នោះនៅពេលដែលរងទរណកម្មខ្ញុំមិនដឹងជាតើគ្នាវាមានស្លាកស្នាមយ៉ាងម៉េចជាពិសេសស្លាកស្នាមវាយទេដែលធ្ងន់ជាងមូសខាំទៅទៀតហើយខ្ញុំដេកទៅជួបមនុស្សនោះតលតែគេវាយរួចអេះហើយជាស្រុកបួលហើយបាក់អង្គខ្ញុំសឹកគេទៅជួបប្របើនៅស្លាកស្នាមខ្ញុំមិនជួបទេមិននឹងនិយាយជាមួយគាត់ថាម៉េចទេហើយចំណែកបងវូនវូនវេតគាត់អញ្ជើញមកដល់ពីល្ងាចខ្ញុំប្រឡាំងទៅជួបគាត់ហើយពេលនោះមកខ្ញុំអត់ហ៊ានទៅជួបទៀតទេនេះសូមជម្រាបដោយត្រង់នេះចូលក្នុងសាច់រឿងល្អិតពីកាលហើយក៏ប៉ុន្តែសរុបមកវិញគឺសុខភាពខាងរូបរាងកាយជាសាច់ស្បែកអីរបស់ជនរងគ្រោះទាំងអស់នោះខ្ញុំអត់បានមើលទេអត់បានសង្កេតទេអត់បានយកចិត្តទុកដាក់ទេមនុស្សដែលខ្ញុំទៅជួបប្រមាណអ្នកនេះគឺជួបក្រោយពេលដែលរងទរណកម្មហើយនេះសូមបញ្ជាក់ជូនប៉ុណ្ណេះចុះអំពីស្ថានភាពនៃការឃុំឃាំងជនបរទេសលោកខាងលិចដែលលោកបានឆ្លើយពីដើមហើយថាមានចំនួន4នាក់ប្រព្រឹត្តទៅយ៉ាងដូចម្តេចដែរតើមានភាពខុសគ្នាឬភាពដូចគ្នាដូចម្តេចរវាងការអ្នកជាប់ឃុំឃាំងទូទៅធៀបជាមួយនឹងជនបរទេសទាំងនោះជនបរទេសទាំង4នាក់ខ្ញុំសូមសរុបមកវិញមកជា2លើកមកលើកដំបូង2នាក់លើកក្រោយ2នាក់លើកក្រោយ2នាក់នេះខ្ញុំបានទៅជួបតែម្នាក់ទេគឺជនជាតិអង់គ្លេសគាត់នៅគុកពិសេសមិត្តប៉ុនជាអ្នកសួរដូច្នេះខ្ញុំទៅនិយាយជាមួយនឹងគាត់បាន2-3ម៉ាត់ទេប្រមិត្តប៉ុនអាមេរិកាថាមនុស្សអង់គ្លេសនេះចេះគួរចេះសំរៀបសារដូចខ្មែរយើងចឹងបងបងឯងទៅមើលប្រភេទទៅខ្ញុំក៏សុខចិត្តទៅជនអង់គ្លេសនេះពេលនោះបើតាមខ្ញុំចាំមិនទាន់មានទរណកម្មទេសភាពនៅធម្មតានេះនៅក្នុងគុកពិសេសប៉ុន្តែឲ្យខ្ញុំដឹងថាវាមានមុងឲ្យគេឬអត់មានកន្ទេលឲ្យគេឬអត់ខ្ញុំអត់បានយកចិត្តទុកដាក់ទេនេះសូមបញ្ជាក់ជូនប៉ុណ្ណឹងសូមចប់អញ្ចឹងអាចនិយាយបានទេថាការឃុំឃាំងជនបរទេសពួកបស្ចិមប្រទេសហ្នឹងគឺមានការឃុំឃាំងហ្នឹងមានលក្ខណៈពិសេសដីឡែកពីអ្នកពលអ្នកទូទៅអ្នកជុកឃុំឃាំងទូទៅដែលយើងបាននិយាយពីខាងដើមមកហើយនេះ
ជំរាបប្រសាសន៍លោកប្រធានតាមការដែលខ្ញុំឃើញម្ដងនេះហើយតាមការដែលសភាការតํานើនៅពេលនោះខ្ញុំអាចសន្និដ្ឋានជូនបានថាជនបាច់ចំប្រទេសទាំង 4 រូបនេះរស់នៅក្នុងលក្ខខណ្ឌមួយដោយឡែកខុសអំពីជនរងគ្រោះសាមញ្ញជាទូទៅរបស់ខ្មែរយើងខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ ស្ថានភាពនៃការឃុំឃាំងជនបរទេសជាជនវៀតណាមវិញជាជនស៊ីវិលវៀតណាមឬក៏ឆ្លួយសឹកវៀតណាមតើប្រព្រឹត្តទៅយ៉ាងដូចម្តេចមានភាពខុសគ្នាឬក៏ភាពដូចគ្នាយ៉ាងដូចម្តេចពីអ្នកជាប់ឃុំឃាំងទូទៅជនជាតិវៀតណាមទាំងស៊ីវិលដូចគ្នាជាមួយនឹងជនជាតិខ្មែរយើងដែលគេចាប់យកមកឃុំឃាំង ហើយធ្វើទរណកម្មសួរចម្លើយហ្នឹងគ្រាន់តែផ្លែកផ្លែកត្រង់កម្រិតទរណកម្មទៅលើជនជាតិវៀតណាមខ្ញុំជឿថាមិនមានខ្លាំងខ្លាទេពីប្រសុំនោមពោចង់បានតែពាក្យគេយកទៅផ្សាយវិទ្យុប៉ុណ្ណឹងឯងនេះខ្ញុំសូមចាប់ប៉ុណ្ណេះបាទអរគុណបាទដោយសារឥឡូវនេះដល់ពេលត្រូវសម្រាប់ពិសាអាហារថ្ងៃត្រង់ហើយ អង្គជំរះសាឡាដបងប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់អង្គជំរះនឹងចាប់បន្តដំណើរការសកម្មភាពដេញដោលតទៅទៀតនៅវេលាម៉ោង1កន្លះរសៀលនេះអនុរដ្ឋមន្ត្រីឃុំឃាំងនាំជនចាប់ចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់សាលសម្ដែងការវិញឲ្យបានមុនម៉ោង1:30នាទីហើយចំណែកឯភាគីដែលត្រូវចូលរួម ក៏ដូច្នោះដែរសូមអញ្ជើញមកចូលរួមដំណើរការនីតិវិធីនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង1:30នាទី